ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះឆានែលនេះខ្ញុំបាននាំអារម្មណ៍ប្រិមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថានាយឧត្តមសេនីយ៍និតសាវឿនបញ្ជាចាត់វិធានការជាបន្តទៅលើនាយកិច្ចការឡៃចរាចរណ៍ផ្លូវគោកខេត្តកំពង់ធំដែលបើកបរថយន្តទាំងស្រវឹងនិងហ៊ានស្រីជេ អភិបាលខេត្តទៀតចាតែមុននេះចូលអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិមិត្តមេត្តាជួយចុច អគ្គស្នងការរងនគរបាលជាតិទទួលបន្ទុកការងារអនុវត្តច្បាប់ចរាចរណ៍បានឲ្យដឹងថាពាក់ព័ន្ធនឹងអំពើល្មើសច្បាប់របស់លោកវរៈសណៃឯងរំសុវជានាយកការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ធំដែលបើកបរថយន្តក្នុងស្ថានភាពស្រវឹងបង្កគ្រោះថ្នាក់ចរាចរណ៍ នៅរងវងមូលអាចារ្យលះហើយស្រេចជីប្រមាណឯកឧត្តមអភិបាលខេត្តកំពង់ធំដោយពាក្យអសុរនោះឯកឧត្តមនាយឧត្តមសណីនេតសវឿនអគ្គស្នងការនគរបាលជាតិនឹងចាត់វិធានការមើលម៉ាត់ដោយមិនលើកលែងឡើយចាឯកឧត្តមនាយឧត្តមសណីហ៊ីមយ៉ាងបានឲ្យដឹងថា វិធានការដំបូងគឺដកតួនាទីមុខតំណែងពីនាយកការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកចាចំពោះចំណាត់ការបន្តបែបណានោះគឺថ្នាក់ដឹកនាំនិងសម្រេចបន្ថែមនៅពីក្រោយចាទង្វើរបស់លោកវិរៈសណៃឯករំសុវជានាយកការិយាល័យនគរបាលចរាចរណ៍ផ្លូវគោក បកបរយន្តក្នុងស្ថានភាពស្រវឹងបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍គឺកើតមានឡើងនៅពេលដែលរាជរដ្ឋាភិបាលជាពិសេសក្រសួងមហាផ្ទៃនិងអគ្គស្នងការដ្ឋាននគរបាលជាតិកំពុងបើកយុទ្ធនាការរឹតបន្តឹងច្បាប់ចរាចរណ៍ទូទាំងប្រទេសចាឯកឧត្តមនាយឧត្តមសណីនេតសវឿនអគ្គស្នងការនគរបាលជាតិ បានធ្វើការក្រានរំលឹកអប់រំណែនាំជាប្រចាំចំពោះមន្ត្រីនគរបាលដើម្បីធ្វើជាគំរូក្នុងការអនុវត្តច្បាប់ចរាចរណ៍ជូនប្រជាពលរដ្ឋចាឯកឧត្តមនាយឧត្តមសណីអគ្គស្នងការនគរបាលជាតិមិនគាំទ្រមន្ត្រីនគរបាលទាំងឡាយណាដែលមានកំហុសធ្វើឲ្យប៉ះពាល់ដល់កិត្តិយស និងសេចក្តីថ្លៃថ្នូររបស់កងកម្លាំងនគរបាលជាតិនោះឡើយចាជាពិសេសប៉ះពាល់ដល់សតិអារម្មណ៍ប្រជាពលរដ្ឋឡើយចាជាក់ស្ដែងកន្លងមកអធិការរងស្រុកចន្ទ្រាខេត្តស្វាយរៀងដែលអនុវត្តលើគោលការណ៍ណែនាំរបស់អគ្គស្នងការនគរបាលជាតិនិងក្រសួងមហាផ្ទៃធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍ប្រជាពលរដ្ឋ ត្រូវបានដកបញ្ឈរជើងតែម្ដងចាគួរបញ្ជាក់ថាលោកវរៈសណៃឯករំសុវជាទើបទទួលបានប្រកាសព្រមានពីក្រសួងមហាផ្ទៃកន្លងមកថ្មីៗនេះទេដោយសារតែលោកវរៈសណៃឯកធ្វើប្រហែសក្នុងការអនុវត្តភារកិច្ចរបស់ខ្លួន ចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពីឆានែលយើងខ្ញុំសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យឆានែលយើងខ្ញុំឆានែលយើងខ្ញុំសូមអរគុណនិងសូមគោរពលា